ខែអាដៅអាដាកូនមានសម្ភារៈតិចតួចហើយនឹងលុយមួយចំនួនទុកជូនពុកដោះស្រាយទៅវត្តទៅវាអញ្ចឹងណាពុក អឺអញ្ញាអើយខែនេះជូនស្អីមិនជូនជូនរបស់របរហ្នឹង អូពុកឲ្យពុកក៏មាច់មើលតែងយហើយហើយមិននិយាយត្រង់ត្រង់មក អើចុះបើអញប្រកបរាប់ជាដដែលគេមិនហៅកូនជូនណាបើហែងយល់វាល្អហើយវាល្អហើយ មិនដែរតាបង ច្របាច់ប៉ុណ្ណឹងស្រួលខ្លួនឯង ស្រួលស្រួលហ្នឹងហើយខានខានមានអ្នកច្បាច់ឲ្យ10 20ឆ្នាំហើយនាងអូឡាំនាងអូនអូអើយចឹងចុកដៃចុកជើងទៅវត្តម្ដងម្ដង ចាអត់អីទេចាំខ្ញុំច្របាច់ជូន អេហ្នឹងហើយ ជំរាបសួរពុកអើយដូចល្អុកល្អឿនគ្នាដល់ពុកខែអាដៅអាដាជូនប៉ុណ្ណឹងបានទេពុក អើបានហើយកូនធ្វើឲ្យចឹងបានបានប៉ុនទេម្សិលមិនលហុងទុំពីរផ្លែហើយចុះឥឡូវអាណាបេះបាត់ហើយវ៉ៃយ៉ាប់មកក្មេងៗអស់នេះឲ្យតែអត់នៅផ្ទះតាមមួយផ្លែតកន្លឹងបេះបាត់អេនិយាយចឹងតំណឹកឃើញវ៉ៃថ្ងៃហ្នឹងកូនវាថាមកលេងទៀតអាដៅអាដាភ្ជុំនេះឯងវានៅតែឯងវាកំព្រីកំព្រាដូចកូនកំប្រុកព្រៃដែរហ្នឹងបើបានកូនចៅវាមកលេងល្អដែរអញ្ចឹងណាអើវានឹកកូននឹកចៅដែរអើយបាក់ណាស់ដាំតំណាំតំណោចឲ្យតែគេបេះស៊ីតែហ្មងអញ អូយឆ្ងល់បងឯងនេះអញចេះសំចៃតិចអត់ទេទិញឡានជីមកជីឡានឈ្នួលឥឡូវឃើញអត់ដើរមកហត់ណាស់មកដល់ អើយចេះល្អូល្ទួមអញ្ចឹងទៅកើតមកផ្ទះឪផងបាសប៉ុនងាប់ហីចាប់ហ្មងវិញដល់ហើយឃើញទេដល់បាត់ហើយនេះអេពុកនៅផ្ទះអត់ទេនេះពុកអើយពុកពុកអើយ ណាហៅអូនហ្នឹងហេយីនឹកដើមទាំងហើមដល់ហ្មងនេះអើ អេតាណាហាត់ឆឹងពុក អើយមកដល់แล้วកូនណា ពុកអើយវាពុក អើលើកដៃថ្វាយព្រះអូចៅឲ្យឆ្លាតហ្នឹងនេះអើចុះបានស្អីអានេះអាណងម៉េះកូនហើយចុះមិនឲ្យឡានគេជូនមកដល់ក្នុងមកកូនរាប់ឆ្នាំម៉ូតូក៏មិនទិញជិះមួយឡានក៏មិនថាឡាននៅពិបាកអាម៉ូតូក៏មិនទិញទេកូនចាស់អស់នេះឥឡូវគេមានបាំងអាយរំលេះរំលោះស្អីនឹងពេញទឹកពេញដីមិនរំលោះគេកូន នាំតែជពាក់គេទៅពុកអើយមានប៉ុណ្ណាប៉ុណ្ណឹងទៅ អើគិតចឹងក៏ល្អដែរកូនអើចឹងតោះទៅក្នុងកូនតោះអូចៅអញនេះក៏មកម៉ាត់ទៅហើយ ពុកខែអាដៅអាដាកូនមានសម្ភារៈតិចតួចហើយនឹងលុយមួយចំនួនទុកជូនពុកដោះស្រាយទៅវត្តទៅវាអញ្ចឹងណាពុក អឺអញ្ញាអើយខែនេះជូនស្អីមិនជូនជូនរបស់របរហ្នឹងលុយប៉ុណ្ណឹងឯងមើលមកអញឆ្មានអញអត់លុយអីហ៎ដីចកាអញរាប់ហត្តាតំណាំអញព្រួងព្រាតដូចដឹងសាច់កាសោះអាកូននេះវើយ ពុកបើមិនឲ្យជូនរបស់របរលុយកាក់ជូនអីគេ មែនហើយពុកខែដើរដាអញ្ចឹងគេជូនរបស់របរអញ្ចឹងហីពុកឯងរយគេ អញឆ្ងល់ហើយហើយចុះបើអញប្រកបរាប់ជាដដែលគេមិនហៅតែកូនជូនណាឯងគួរគិតមើលទៅខែនេះហើយភ្លៀងធ្លាក់រាល់ថ្ងៃល្ងាចង់បកាច់ឯងគិតមើលម៉ែឯងស្លាប់ប្រហែលឆ្នាំហើយអញល្ងាចង់រឹងស៊ូទេណាឯងគិតមើលណាឯងមានចេះគិតចេះគួរសោះតែហ្មងឪណានៅវិការតែឯងពួកឯងប្តីប្រពន្ធឯងចេះតែនេះទៅចេះតែស្រួលរស់នៅស្ដីសុករស់ថាឯងអញវេទនាណាយល់ទេតែជាក់រាល់ថ្ងៃល្ងាណាយល់ទេ ប៉ាបើតាល្ងាចឹងបែរមិនទិញភួយសលៃជូនគាត់មកឪ អូចុះកូនឯងណាទីប្រមាណណាក៏ចេះម្លេះចេះខុសរឿងចេះហ្នឹងវាខុសតំណងទិញភួយអាមិនចាស់តានឹងអត់ភួយឲ្យចៅ អូពុកឲ្យពុកក៏មាច់មើលតែងយហើយហើយមិននិយាយត្រង់ត្រង់មក អើចុះបើអញប្រកបរាប់ជាដដែលគេមិនហៅកូនជូនណាបើហែងយល់វាល្អហើយវាល្អហើយ មិនដែរតាបងច្របាច់ប៉ុណ្ណឹងស្រួលខ្លួនឯង ស្រួលស្រួលហ្នឹងហើយខានខានមានអ្នកច្បាច់ឲ្យ10 20ឆ្នាំហើយនាងអូឡាំនាងអូនអូអើយចឹងចុកដៃចុកជើងទៅវត្តម្ដងម្ដង ចាអត់អីទេចាំខ្ញុំច្របាច់ជូន អេហ្នឹងហើយ ជំរាបសួរពុកអើយដូចល្អុកល្អឿនគ្នាដល់ពុកខែអាដៅអាដា ជូនប៉ុណ្ណឹងបានទេពុក? អើបានហើយកូនធ្វើឲ្យចឹងបានបានប៉ុន។